างคมินเนี่ยงนาช่วยโอ้มโอ้มบัตรนาอยู่ไหมมองของตามรบโอนกบที่กระไรอยากเคยโอนยมมองอย่างนี้พอจังปรับลูกอ้ายท่าชีวิตยมอ่อนอาจจะตัวยมหรือโปรดโดยอ้ายบ้านนี่ហើយតើតោះសងគឺបែកគ្នាគ្មានកំឡាំងអូខ្លិចពួកខ្ញុំណាសូនពេកឯងជួបមនុស្សប្រុសដូចខ្ញុំឯងតោះពួកយើងទៅវិញពីមនុស្សម្នាក់ទៅមនុស្សម្នាក់ផ្សេងបិណ្ឌកំផ្លែងលេងប្រែជាមនុស្សស្ងាត់ស្ងៀមជីវិតខ្ញុំគ្មានឆ្នាំងសាក់ថ្មតទីអងហើយក៏រលត់ឆឹងចង់ងើបឡើងគ្មានអ្នកណាជួយគ្មានការលើកស្ទួយគ្មានអ្នករំពឹងហើយត្រឹមដឹងថាមានអ្នកចាំជន់បន់ថាក្នុងខ្លួនខ្ញុំគ្មានឆ្នាំងសាជីវិតបានការពឹងស្គាល់តែល្វីងគ្មានរសជាតិផ្អែមបាំងតឹងចិត្តដល់កំពូលហើយងៀងមើលតែក្រោយចង់កាត់មកថានតើអាចនៅទ្រាំទ្របានដល់ពេលចាំចនបនថាក្នុងខ្លួនខ្ញុំគ្មានឆ្នាំងសាជីវិតបានការពឹងស្គាល់តែល្វីងគ្មានរសជាតិផ្អែមបាំងតឹងចិត្តដល់កំពូលហើយងៀងមើលតែក្រោយចង់កាត់មកថាតើអាចនៅទ្រាំទ្របានដល់ពេលនៅទ្រាំទ្របានដល់ពេលណា
ำลังบัดเทียบคลังคู่กบาลวงเวปีมนุ่งมาแนงเอ้ยมนุ่งมาแนงบนกอมพลายเล่งปลายชีมนุ่งสงัดที